សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបង្ហាញទឹកសាខ្ញុំផ្សារនេះគឺទឹកសានេះគឺយើងផ្សារពីលើក្បាលណាគឺភាសាអង់គ្លេសគេហៅថា overhead នេះផ្សារជាន់នេះគឺសារចឹងហើយបងប្អូនណាចង់រៀនផ្សារចង់អីចូលទៅមើល YouTube របស់ខ្ញុំគឺ Cambodia Welding ចឹងណា Cambodia Welding ខាងនេះផ្សារពីរជាន់នេះខ្ញុំបង្ហាញទាំងអស់ផ្សារពីរជាន់មួយជាន់3ជាន់អាហ្នឹងផ្សារពីលើនិយាយទៅគ្រប់ផ្សារទាំងអស់ទៅកលៈទេសៈទាំងអស់គឺខ្ញុំបង្ហាញទាំងអស់តែជួយ Subscribe YouTube ខ្ញុំផងហើយនេះគេផ្សារពីរជាន់នេះយើងផ្សារឲ្យយើងធ្លាក់តិចចឹងទៅយើងដាក់ពីរជាន់នេះពីផ្សារពីរជាន់ហើយខាងនេះគឺយើងផ្សារ3ជាន់ផ្សារ3ជាន់វាមានក្បួនវាផ្សារលើទឹកផ្សារនេះគឺយើងផ្សារយើងប្រកបពីក្នុងមួយរួចការខំឲ្យដាក់លើមួយជាន់ទៀតពីរជាន់3ជាន់ចឹងណាហ្នឹងគឺយើងផ្សារសម្រាប់ដៃខាំចឹងណា3ជាន់ដៃនេះវាគ្មានឲ្យវាប្រហែលជា5ហ៊ុនណាសារហ្នឹងហើយបងប្អូនចង់រៀនហើយចូលមើល YouTube របស់ខ្ញុំ Cambodia Welding ហើយសូមជួយ Subscribe ផងដើម្បីទទួលព័ត៌មានថ្មីៗហើយនឹងវីដេអូថ្មីៗដែលខ្ញុំបង្ហាញពីផ្សារហ្នឹងផ្សាររបៀបម៉េចចឹងគឺខ្ញុំបង្ហាញទាំងអស់ចឹងណាហើយបទពិសោធន៍ខ្ញុំកន្លងមកប្រហែលគឺខ្ញុំបង្ហាញទាំងអស់គឺយើងផ្សារម៉ាស៊ីននេះហើយរួមទាំងមានយើងសេតម៉ាស៊ីននឹងវាមិនដាក់ក្បាលមាត់ដោះដូរក្បាលមាត់វាគឺខ្ញុំបង្ហាញទាំងអស់អញ្ចឹងសូមបងប្អូនជួយ like និង share ផងដើម្បីឲ្យបងប្អូនយើងដែលចង់រៀនភាសាហ្នឹងដឹងណាហើយការងារភាសាខ្ញុំមានបញ្ចប់មានវាមិនក៏មានដែរអញ្ចឹងគឺខ្ញុំបង្ហាញនៅក្នុង YouTube របស់ខ្ញុំហើយជួយ Subscribe អ្នកមួយផងអរគុណទុកជាមុនតែបងប្អូនជួយ Subscribe